បានគោរពជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញអំពីការ optimize ឬក៏ដូចជាធ្វើការសម្អាត RAM នៅក្នុងទូរស័ព្ទដៃរបស់យើងដែលដំណើរការដោយប្រព័ន្ធ Android ខ្ញុំកំពុងតែប្រើប្រាស់ Android version 11 One UI version 3.1 បាទនៅពេលដែលយើងប្រើប្រាស់កម្មវិធីទូរស័ព្ទដៃយើងយូរទៅយើងតម្លើងកម្មវិធីជាច្រើនតម្លើងហ្គេមដំណើរការកម្មវិធីផ្សេងយូរទៅធ្វើឲ្យទូរស័ព្ទយើងរៀង slow ដែលយឺតអញ្ចឹងយើងអាចមកធ្វើការ optimize ឬក៏មក clean process ដែលហ្គេមវាជាប់កំពុងតែដំណើរការនៅលើហ្គេមផ្សេងៗដែលយើងបានរ៉ានពីមុនមកដែលវាអាចធ្វើឲ្យទូរស័ព្ទយើង slow បានអញ្ចឹងវិធីសាស្ត្រក្នុងការទៅសម្អាត process ឬក៏សម្អាត clean game តាក់ទងនឹង battery តាក់ទងនឹងអីក្នុងទូរស័ព្ទរបស់យើងអាចចូលទៅក្នុង setting ចូលទៅក្នុង battery and device care ហ្នឹងហើយចូលមកក្នុងនឹងមកយើងឃើញមាន battery storage memory ឬក៏ device protection អញ្ចឹងតាក់ទងមួយ memory យើងត្រួតពិនិត្យថាតើទូរស័ព្ទយើងbackground usage យើង limit លើ app អីខ្លះអញ្ចឹងបើសិនជា app ណាដែលយើងគិតថាវាស៊ីថ្មខ្លាំងយើងដាក់វាទៅ sleeping app មកអញ្ចឹង sleeping app ខ្ញុំមានប្រហែលនេះសិតតែជា sleeping app មាន69អញ្ចឹងនៅពេលដែលយើងដាក់ sleeping app អញ្ចឹងបានន័យថាវាធ្វើឲ្យ app ទាំងនោះវាមិនស៊ីថ្មទេនៅពេលដែលយើងអត់ run វាបានន័យថាវាមិនដំណើរការនៅពេលដែលយើងមិន run វាមិនដំណើរការនៅក្នុង background នៅក្នុងទូរស័ព្ទដៃរបស់យើងទេអញ្ចឹងលក្ខខណ្ឌហ្នឹងយើងចូលមក sleeping app មកហើយយើងមករើស app ផ្សេងមកឧបមាថាក្នុង app Free Fire អីហ្នឹងអញ្ចឹងយើងចូលក្នុង battery យើងយកពាក្យថា allow background activity យើងបិទចឹងមកគ្រប់ app ណាដែលយើងមិនចង់គិតថាវាស៊ីថ្មខ្លាំងយើងមកបិទកន្លែងហ្នឹងមកប៉ុន្តែករណីខ្ញុំគឺខ្ញុំបិទសឹងតែគ្រប់ app ទាំងអស់ហើយព្រោះឲ្យខ្ញុំគិតថាវាមិនចាំបាច់ហើយវាស៊ីថ្មច្រើនធ្វើឲ្យទូរស័ព្ទយើងឆាប់អស់ថ្មអញ្ចឹងយើងបិទកន្លែងហ្នឹងដូចខ្ញុំឧទាហរណ៍មកអញ្ចឹងមួយទៀតកន្លែង storage យើងចូលមកកន្លែងណាដែលយើងគិតថាមាន image មាន video មាន app ដែលយើង install ឬក៏ app ក្នុង system ដែលយើងគិតថាវាមិនចាំបាច់យើងចូលទៅលុបចោលទៅអញ្ចឹងយើងចូលមកកន្លែងហ្នឹងហើយយើងទៅលុបចោលក្នុង recycle bin ក៏ដោយហ្នឹងហើយអញ្ចឹងខ្ញុំឧស្សាហ៍មកលុបកន្លែងហ្នឹងអញ្ចឹងឃើញ recycle bin របស់ខ្ញុំគឺ0បាយមួយទៀតតាក់ទងជាមួយនឹង memory កន្លែងនេះសំខាន់ memory នេះនៅពេលហ្នឹងគឺវា checking memory ហើយអញ្ចឹង memory ដែលយើងប្រើវាអស់ប្រមាណ 1.1 GB អញ្ចឹងយើងឧស្សាហ៍មក clean កន្លែងហ្នឹងមកមួយអាទិត្យអីយើងមក clean ម្ដងមក memory ហ្នឹងគឺវាខាត់ជាប់នៅពេលដែលយើង run app ពីមុនមកគឺវាខាត់អញ្ចឹងយើងមក clear ខាត់ memory ហ្នឹងដើម្បីឲ្យវា refresh ឡើងវិញដំណើរការបានល្អឡើងវិញហ្នឹងហើយយើងឧស្សាហ៍មកធ្វើអាហ្នឹងមកជារៀងរាល់មួយអាទិត្យម្ដងអីយើងអាចធ្វើបានធ្វើឲ្យទូរស័ព្ទយើងដំណើរការមិនសូវយឺតមួយទៀត device protection អញ្ចឹង device protection ហ្នឹងគឺក្នុងករណី device ខ្ញុំគឺ all goods គឺ no streets found អញ្ចឹងបានន័យថាខ្ញុំទៅតែ scan ហើយទេអញ្ចឹងយើងមក scan កន្លែងហ្នឹង scan រក app ដែលធ្លាប់ crash នៅលើ device របស់យើង app ដែលមានមេរោគមានអីហ្នឹងយើងមក scan device protection កន្លែងហ្នឹងបន្ទាប់យើង scan អញ្ចឹងមកយើងចុច scan អញ្ចឹងមកនៅពេលហ្នឹងគឺវា scan តាម app មួយដែលយើងបានតម្លើងនៅក្នុង device របស់យើង app ដែលយើងបានតម្លើងអញ្ចឹងនៅពេលដែលយើងធ្វើការ clean battery clean storage clean memory និងត្រួតពិនិត្យ device protection យើងរួចហើយយើងចុចលើពាក្យថាលើប៊ូតុង optimize now អញ្ចឹងក្នុងលក្ខខណ្ឌរបស់ខ្ញុំទៅតែ optimize ហើយអញ្ចឹងប៊ូតុងហ្នឹងគឺ
វា all code ចឹងមិនចាំបាច់ optimize ទៀតទេប៉ុន្តែបើសិនករណីបងប្អូនគឺបងប្អូនធ្វើដូចខ្ញុំបានបង្ហាញមុនហ្នឹងអញ្ចឹងប៊ូតុង optimize ហ្នឹងគឺជាជំរើសចុងក្រោយនៅពេលហ្នឹងគឺយើងបានធ្វើការ clean memory battery ក៏ដូចជា storage device protection នៅលើ device យើងរួចជាស្រេចអញ្ចឹងមួយសប្តាហ៍យើងមកធ្វើកន្លែងហ្នឹងម្ដងមកដើម្បីឲ្យទូរស័ព្ទយើងដំណើរការបានល្អបាទសូមអរគុណខ្ញុំមានតែប៉ុណ្ណេះដើម្បីធ្វើការចែករំលែក